ហើយចុះបើក្នុងកាបូបមានលុយ100000 200,000 500,000គឺក៏ច្រើនជាងនេះឯងគិតថាគេជិះតាមយកមកអោយដែរអត់ទេ? ក៏ណាក៏ច្បាស់ជាយកឲ្យវិញហើយមិនបងឯងចង់គិតផ្សេងមើលងាយទឹកចិត្តគាត់ មនុស្សដូចជានាងទុំឯលុយដូចជានាងទាវលុយមានឥទ្ធិពលអាចឲ្យមនុស្សកែប្រែចិត្តបានមួយរំពេចចាំទុកមនុស្សហើយនឹងលុយគឺដូចជាភ្លើងហើយនឹងសាំងឬក៏ដូចមនុស្សប្រុសដែលកញ្ជ្រួលតណ្ហាហើយឃើញស្រីស្អាតនៅកន្លែងស្ងាត់គឺចង់តែលូតកន្ទ្រប់យកទេ វិញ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  ហើយថៃអាចេអត់ឃើញមនុស្សកំពុងធ្វើការទេ ខ្ញុំមានរឿងមិននឹកស្មានមួយចង់ប្រាប់បងឯងហ្នឹងណា ហើយរឿងស្អីទៀតហើយអាក៏សម្បូររឿងម៉េះកំពុងឈឺក្បាលធ្វើបាយការមិនចេញនេះផង គឺមិនបានជួយកុំបលុយ ហើយមិនអាឡាក់អាឡាក់អញ្ចឹងបានលុយអស់ប្រមាណទៅហើយឯកសារអីខ្លះ មិនចឹងទេនេះមិនកំពុងលុយអាចារ្យរបស់ខ្ញុំគឺវាដាច់ទៅហើយលុយអស់ហើយតែខ្ញុំវាអត់ដាច់ចិត្តបើវាចោលស្ទោដៃមិននឹងពេលជិះម៉ូតូមកខ្ញុំក៏បានដាក់វានៅកែបខាងក្រោយម៉ូតូទុកឲ្យវាជុំតាមដំណើរវាទៅចាត់ទុកថាជុំដំណើរវាចោះ ណាអញ្ចឹងក៏យកធ្វើជារឿងដែរគ្រាន់តែចោលកាបូបអាលួយមួយហ្នឹងក៏វែងឆ្ងាយដែរ វាជួយថែរក្សាលុយកាក់យើងរហូតមកឡើងអាលាយខ្លួនហើយត្រូវតែអស់ឡៃខ្លះអញ្ចឹងហើយហើយមានពេលជុំនឹងមានបងអូនលោកបែរនឹងបានឃើញបានស្រែកប្រាប់ខ្ញុំតែខ្ញុំធ្វើមិនដឹងធ្វើអត់ខ្វល់ហើយជីចេញរយ ហើយចុះបើជ្រុះបាត់ហើយឥឡូវមិនក៏កាបូបនៅទៀតមិនអត់អស់ចិត្តហើយក៏ទៅរឿងមកវិញ នេះហើយដែលជារឿងមិននឹកស្មាននោះគឺខ្ញុំជីបានប្រហែលជាកន្លះគីឡូដីហើយពេលចុះស្តុបក៏មានបងប្រុសម្នាក់ជិះតាមយកមកខ្ញុំខ្ញុំពិតជាអរគុណគាត់ខ្លាំងមែនទែនហើយក៏ទៅសារទឹកចិត្តបងប្អូនប្រជាជនយើងដែរគឺពិតជាល្អស្មោះត្រង់ណាស់ ហើយចុះបើក្នុងកាបូបមានលុយ100000 200,000 500,000គឺក៏ច្រើនជាងនេះឯងគិតថាគេជិះតាមយកមកអោយដែរអត់ទេ? ក៏ណាក៏ច្បាស់ជាយកឲ្យវិញហើយមិនបងឯងចង់គិតផ្សេងមើលងាយទឹកចិត្តគាត់ អស់ហើយភាពលោភលន់ការចង់បាននេះទើបជាចរិតពិតរបស់មនុស្សពិសេសរបស់ free ដែលបានមកដោយមហិតប្រឹងប្រែងបែបនេះ Okay. ខ្ញុំថាមិនចឹងទេមនុស្សគ្រប់គ្នាមិនមែនសុទ្ធតែចង់បានរបស់គេទេមនុស្សគឺមានភាពស្មោះត្រង់របស់គេ ទុំបួជាសង្ឃតាំងពីក្មេងខំរៀនសូត្រនិងប្រតិបត្តិធម៌បានយ៉ាងល្អមានគេឈ្មោះពីរោះល្បីខាងសម្ដែងធម៌ទេសនានិងស្មូតបានពីរោះរំដំចិត្តតែពេលបានជួបនាងទាវត្រឹមតែមួយខណៈពេលប៉ុណ្ណោះបានប្រែចិត្តដែលស្ងប់រងាប់ប្រែជារង្គោះរង្គើនាងទាវបានបួជាប្រហុំមួយកាន់តែធ្វើឲ្យគេជ្រួលយោបល់រហូតទ្រាំលេងបានទៅសុំលោកគ្រូសឹកចាក់ភ្នោះហើយដរោតនាងទាវអពៅ នឹងកាន់តែជាការតាក់តែងរបស់អ្នកប្រាជ្ញនិពន្ធប៉ុណ្ណោះមិនអាចយកមកសម្រេចចិត្តថាមនុស្សគ្រប់គ្នាអញ្ចឹងនោះទេ អ្នកដែលខំជិះតាមយកកាបូបយកទៅឲ្យឯងវិញហ្នឹងគឺដូចជាពេលដែលទុំបានប្រហុំនាងទាវយកទៅអបថឹបនៅកន្លែងស្ងាត់អញ្ចឹងគឺជាពេលដែលជ្រួលយោបល់តែដោយសារកាបូបឯងទៅទេអត់មានលុយទើបគេស្ងប់ចិត្តទៅវិញ ខ្ញុំថាបងឯងដូចជាចូលតួនឹងរឿងអាសោសប្លុំលោកអីអស់នឹងពេលហើយដូចជាឋាននៅកាន់ពិភពនិទានហើយ មនុស្សដូចជានាងទុំឯលុយដូចជានាងទាវលុយមានឥទ្ធិពលអាចឲ្យមនុស្សកែប្រែចិត្តបានមួយរំពេចចាំទុកមនុស្សហើយនឹងលុយគឺដូចជាភ្លើងហើយនឹងសាំងឬក៏ដូចមនុស្សប្រុសដែលកញ្ជ្រួលតណ្ហាហើយឃើញស្រីស្អាតនៅកន្លែងស្ងាត់គឺចង់តែលូតកន្ទ្រប់យកទេ តែខ្ញុំមើលទៅគាត់គាត់ខំជិះតាមជាមួយខ្ញុំតែមិនបានមើលកាបូបខ្ញុំមានលុយឬអត់ផងបើបានឃើញវិញឃើញកាបូបទៅទេហើយលហើយលហើយអត់ទាំងមានឯកសារជាតិគាត់អាចយល់បានហើយថាជាកាបូបខ្ញុំបោះចោលគាត់មិនបាច់ចំណាយពេលខំជិះតាមយកមកអូននាំមកអស់សាងខាត់ពេលធ្វើអីទៀតនេះហើយគេហៅថាទឹកចិត្ត បើឯងមិនជឿសាកល្បងម្ដងទៀតទៅយកលុយ100000ដាក់ក្នុងកាបូបនឹងហើយធ្វើជ្រុះម្ដងទៀតទៅចាំមើលមានគេរឹសដេញតាមយកទៅឲ្យទៀតអត់ទេ បងឯងក៏មិនត្រូវភ្លេចដែរមនុស្សយើងគឺមានល្អមានអាក្រក់មិនបងឯងចង់គំនុំជាមួយមនុស្សលើលោកគ្រប់គ្នាមិនបានចោទប្រកាន់មនុស្សឡើយម្នាក់អញ្ចឹងបងឯងមិនអាទីទេវណាដែលទិដ្ឋាមនុស្សអាក្រក់ក៏អាក្រក់តាមដូចសម្ដីបងឯងទាំងអស់នោះបែបនេះគេហៅថាមនុស្សងប់ងល់នឹងការគិតរបស់ខ្លួនឯងវិញទេមិនមែនអត់បងប្អូនមនុស្សយើងគឺមានល្អមានអាក្រក់មិនមែនសុទ្ធតែអាក្រក់ដូចបងប្រុសខ្ញុំចោទប្រកាន់ទេ។